ទៅចាប់ដាក់បោះស្អីជានេះអស្អីនៅចិត្តនេះមិនអត់កាប់អយុយអីអានោះយកទៅដុតកលានអត់មានផៅអស្អីអ្នកមានផៅឯងមែនចាំតាណោះយើងពីរនាក់មកមើលយើងមកលេងអូយស្អាតស្អាតកាប់ទៅអី
ទុកឲ្យវាធំទៅម្លប់Thank you.